ជំរាបសួរថ្ងៃនេះមកមើលពីរបៀបសេវឈ្មោះលេខទូរស័ព្ទអ្នកដែលយើងស្គាល់លេខទូរស័ព្ទយកដាក់ជាឈ្មោះហើយនឹងរូបថតដើម្បីយើងងាយស្រួលក្នុងការតែទៅរកគាត់អញ្ចឹងយើងស្គាល់លេខអញ្ចឹងហើយក៏យើងស្គាល់ឈ្មោះងាយស្រួលឥឡូវបងប្អូនចុចកន្លែងតែឥឡូវបងប្អូនចុចកន្លែងតែថយសិនចុចកន្លែងតែហើយយើងធ្វើការហៅលេខទូរស័ព្ទគាត់ហ្នឹងឥឡូវសាប់0 89 300 152ដល់ពេលយើងចុចលេខទូរស័ព្ទហើយយើងធ្វើការនេះចុចកន្លែងលេខបូកចុចកន្លែងលេខបូកហើយយើងមកមើលខាងក្រោមនេះយើងដាក់កន្លែងបង្កើតទំនាក់ទំនងថ្មីចាហើយយើងប៉ះលើវាហើយចាញ់ឈ្មោះឥឡូវយើងចង់ដាក់លេខទូរស័ព្ទហ្នឹងដាក់ឈ្មោះអីឥឡូវយើងដាក់ឈ្មោះច័ន្ទនេះច័ន្ទហើយបងប្អូនចង់ដាក់រូបថតគាត់ទៀតក៏បានបើសិនជាយើងចង់ដាក់រូបថតយើងប៉ះលើរូបថតហ្នឹងហើយយើងយកកន្លែងនេះវិចិត្រសារហ្នឹងកន្លែងជ្រើសរើសរូបថតណាបងប្អូនប៉ះលើវាទៅហើយយើងចង់បានរូបថតនេះរូបថតមួយអញ្ចឹងឧទាហរណ៍រូបថតហ្នឹងចានឹងហើយយើងក៏សេវយកទៅចានេះហើយអាហ្នឹងបានទាំងរូបថតបានទាំងឈ្មោះហើយនឹងលេខទូរស័ព្ទហ្នឹងយើងធ្វើការរក្សាទុកកន្លែងនេះរក្សាទុកចុចលើវាឥឡូវបានហើយណាបងប្អូនយើងសាវលេខទូរស័ព្ទសាវឈ្មោះហើយនឹងដាក់រូបថតគឺបានហើយចឹងចង់ដឹងថាយើងតេទៅគាត់ឬក៏គាត់តេមកគឺចេញរូបភាពអញ្ចឹងឥឡូវយើងតេទៅគាត់សិនចាចង់ដាក់លេខទូរស័ព្ទមិនថាលេខទូរស័ព្ទប្រហែលលេខក៏ដោយយើងដាក់ឈ្មោះគាត់ទាំងអស់ហើយយើងដាក់រូបថតផ្សេងអញ្ចឹងវាងាយស្រួលអញ្ចឹងយើងមិនបាច់ចាំទៅហៅលេខណានៃវីយូអញ្ចឹងហើយបើសិនជាយើងចង់ឆែកលេខទូរស័ព្ទគេហ្នឹងបងប្អូននេះខាងតំណាក់តំណងនេះចាចុចលើវាហើយវាមានអ្នកឈ្មោះយើងសេវច្រើនណានេះសេវដាក់រូបថតខ្លះដាក់អីខ្លះអញ្ចឹងនេះងាយស្រួលអញ្ចឹងចាហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងបងប្អូនចាជួយ Subscribe ហើយនឹងជួយ Like ឲ្យបងប្អូនម្នាក់មួយផងចាអរគុណជម្រាបលាអរគុណ